ស៊ីបាយផ្ទះគេផឹកទឹកផ្ទះគេហ្វ្រីហ្វ្រីធម្មតាហើយពួកលោកគាត់ធុញយ៉ាហេមើលគេនិយាយចោះហឺនេះទុកថាអ្វីដែលពួកឯងសុំយើងពញ្ញាពេលឲ្យយើងមកអង្គុយចាំឡើងយូរណែបើគិតជាលុយណាវាច្រើនសម្បើមណាស់នៅហ៊ានមករំលឹកកូនស្រីទៀតហ៎ណែយប់នេះពួកយើងមិនដេកក្នុងផ្ទះឯងក៏បានដែរណោះយើងទៅដេកក្រោមដើមឈើណោះមិនខ្វល់ច្រើនទេចាំអត់មើលចម្លើយថ្ងៃស្អែកតោះទៅយើងឯក៏មិនគេង
ត្រឡប់ទៅជួបផ្ទះវិញមែនស្រឡាញ់គ្នាជាតិនេះមិនស្គប់ទេចង់នៅក្បែរមើលថែគ្នាដល់ជាតិមុខជាតិមុនជាតិរហូតជាតិមុខជួបគ្នាម្ដងទៀតជាគូស្នេហ៍ពេលដូចនេះគ្មានជន់លោដាក់អ្នកផ្សេងគ្រប់កន្លែងមើលឃើញតែពន្លឺស្នេហ៍តាំងពីជាតិមុនរហូតជាតិនេះតទៅជាតិមុខគ្មានថ្ងៃប្រែ
ាណិតនិងរំភើបចិត្តចំពោះចិត្តស្មោះស្ម័គ្ររបស់អ្នកនាងខ្ញុំប្រកាសជាមកជួយអ្នកនាងអរគុណត្រឡប់មកចូលរៀងកាយវិញមែនត្រឡប់មកចូលរកការពិតយើងនិយាយគ្នាហើយថាត្រូវតែដឹងខ្លួនឡើងវិញឆាប់ចូលមកអាយលែនឡើងពេលវេលានៅសាមិនច្រើនទៀតទេឆាប់ចូលវិញមកលើខ្ញុំនិយាយទេឆាប់ចូលមកឆាប់ចូលមកចូលមកលឺអើនលឺខ្ញុំនិយាយអត់ឆាប់ចូលមកអលឺឡើងលោកគ្រូពេទ្យលោកមកជិតពេលហើយព្រោះអ្នកជំងឺដែលលោកមើលថែរាល់ថ្ងៃគេដឹងខ្លួនមុនពេលលោកមកដល់ទៀតណា
ថាឆាប់រហ័សបែបនេះដែរបាទសិនជាអូនមិនព្យាយាមធ្វើឲ្យស្នេហារបស់ជើងកើតឡើងម្ដងទៀតទេបងសុខចិត្តស្លាប់បងព្រមទទួលគ្រោះថ្នាក់ហេតុការណ៍ទាំងអស់បាទសិនជាអូនចាក់ចេញពីបងអូនសន្យាណា
ប្រឈមមុខតើគាត់ធ្វើបែបណាទៅបើដឹងថាមនុស្សស្រីម្នាក់ទៀតគេគាត់ស្រឡាញ់បងខ្លាំងដែរនោះមិនថាទូជាបានផលឬមិនបានផលទេខ្ញុំទទួលយកជានិច្ចឲ្យតែមានការសារបងហើយបើសិនជាឯងធ្វើឲ្យបងហេវិនដឹងខ្លួនបានមែននោះមួយជីវិតនេះខ្ញុំមិនភ្លេចគុណឯងទេអារម្មណ៍ពេលនេះពិបាកបំផុតប្រតែខ្លាចមនុស្សម្នាក់ទៀតត្រូវពិបាកចិត្តខ្លាចទឹកភ្នែកខ្លាចទឹកភ្នែកមនុស្សម្នាក់ទៀតត្រូវហូរមកតែបើសិនជាខ្ញុំក្បត់ពាក្យសន្យាតើបងនឹងជប់រឿងអ្វីទៅអត់ទេខ្ញុំពិតជាពិបាកក្នុងចិត្តខ្លាំងណាស់ខ្ញុំត្រូវសម្រេចចិត្តបែបណាល្អទៅនេះគួរឈានជំហានទៅមុខឬមួយក៏ថយក្រោយអ្នកនាងលីសាគឺជាមនុស្សម្នាក់ដ៏ល្អបងគឺជាមនុស្សម្នាក់ដែលអូនស្រឡាញ់ខ្លាំងបំផុតបានសិនជាអូនក្បត់សន្យាសូមឲ្យបងជួបគ្រោះថ្នាក់រស់មិនបានយូរទេអត់ទេហេតុការបែបនឹងមិនអាចកើតឡើងបានទេអូនមិនក្បត់ពាក្យសន្យាទេប៉ុន្តែមិនដឹងថាគួរធ្វើបែបណាមិនដឹងថាគួរចាប់ផ្ដើមពីកន្លែងណាដើម្បីរក្សាពាក្យសន្យាមួយនេះខ្ញុំសុំទោសខ្ញុំគ្មានចេតនាដណ្ដើមស្នេហាពីអ្នកណាទេតែខ្ញុំគ្មានចេតនាធ្វើឲ្យមនុស្សដូចគ្នាហោទឹកភ្នែកព្រោះតែរឿងនេះទេរវាងចាងពិតជាប្រឈមនឹងអ្វីអ្វីដែលមិននឹកស្មានដល់ម៉ាអំស្រីព្រះអើយព្រះពិតជាតាមថែរក្សាកូនម៉ាក់មែនកូនបានដឹងខ្លួនវិញម៉ាក់សប្បាយចិត្តខ្លាំងណាស់កុំខំងើបអីកូនកូនអកតញ្ញូធ្វើឲ្យម៉ាក់បារម្ភនិងខ្វល់ពីកូនបែបនេះអ្នកណាថាឯងអកតញ្ញូទៅឯងអកតញ្ញូពេកហើយដែលដឹងខ្លួននៅពេលនេះម៉ាក់ត្រៀមចិត្តស្ទើរតែមិនទាន់ក្នុងការទទួលយកអំណោយដ៏ថ្លៃថ្លាមួយនេះពីព្រះអង្គអំពើល្អដែលម៉ាក់ធ្វើរាល់ថ្ងៃទីបំផុតបានផលដល់កូនរបស់ម៉ាក់ហើយមើលឲ្យម៉ាក់ថាប្រហែលខ្សឺតមើលម៉ាក់អញនេះអាយុថ្លៃខ្លាំងណាស់មើលចុះម៉ាក់នេះម៉ាក់សប្បាយចិត្តឬក៏ការទុកនឹងម៉ាក់កុំយំណាហើយជីវិតកូនថ្លៃក៏ព្រោះតែទឹកដោះម្ដាយថ្លៃនឹងណាម៉ាក់ដឹងអីដឹងហើយកូនច្រឡើមម៉ាក់គួរឲ្យស្រឡាញ់លីសាចាប្រាប់អ៊ំបន្តិចមើលនៅសុកសុកហេតុអីក៏ហេវិនដឹងខ្លួនឆាប់រហ័សបែបនេះចាគឺមានមនុស្សស្រីម្នាក់គេបានចុះមកជួយបងហេវិនគេអត់បានធ្វើអីសោះគេគ្រាន់តែប្រាប់ថាគេនឹងមានវិធីឲ្យបងហេវិនដឹងខ្លួនវិញហើយគេក៏ដើរចូលមកក្នុងបន្ទប់នេះគេក៏កាន់ដៃបងហេវិនមួយសន្ទុះក្រោយមកបងហេវិនក៏ដឹងខ្លួនបែបនេះដែរពិតមែនទេពិតមែនអត់ហើយចុះពេលនេះគេណីណាពួកយើងគួរតែសងគុណគេឲ្យបានសមរម្យគឺគេតំណបត្តិហាញ់ចេះមុននេះនៅត្រង់នេះតាគឺខ្ញុំនៅត្រង់នេះ
ចាប៉ិតមែនហើយបងមានដឹងអត់ថាបងគេនៅលើក្រែនេះអស់រយៈពេល39ថ្ងៃហើយបាត់ទោះជាថ្ងៃនេះជារឿងចៃដន្យក៏អូនសម្រេចចិត្តជឿរឿងចៃដន្យមួយនេះដែរត្រូវហើយមិនថាអ្វីក៏ដោយឲ្យតែស្ថិតក្នុងស្ថានភាពដែលធ្វើកូនរបស់ម៉ាក់ដឹងខ្លួនម៉ាក់ហ៊ានចំណាយគឺមិនទាន់ចប់ទេ